សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺជាថ្ងៃសិទ្ធិនារីត្រូវជាថ្ងៃ8មិនិនាអញ្ចឹងយើងមាន challenge សម្រាប់បងបងស្រីស្រីអញ្ចឹងយើងទៅលេងទាំងអស់គ្នាឥឡូវយើងមកដល់មកវាំងហើយតោះយើងទៅរកពួកគាត់ទាំងអស់គ្នាតោះឥឡូវយើងឃើញមុខសញ្ញាហើយយើងទៅជួបគាត់ទាំងអស់គ្នាសួស្តីបង បងសូមរំខានបងបន្តិចខ្ញុំចង់សួរបងពីសំណួរបានទេបង ចាចា បាទអញ្ចឹងបងតើបងស្គាល់រីណៃពីមុនទេបង ស្គាល់ចាស្គាល់ អញ្ចឹងបងរីណៃមានលក់អីគេខ្លះវិញដែរបង លក់ឆ្ក្រានដាំបាយ បាទ ហើយនឹងម៉ាស៊ីនទឹកក្តៅ OK អូហ្នឹងហើយបងដោយសារខ្ញុំមានជាកាដូជូនបងបាទបងហ្នឹងហើយដោយសារបងឆ្លើយសំណួរខាងពួកខ្ញុំត្រឹមត្រូវអញ្ចឹងណាបងក្នុងឱកាសសិទ្ធិហ្នឹងហើយសិទ្ធិនារី8វិនាអញ្ចឹងខ្ញុំសូមជូនជូនបងមួយបាទ អរគុណ អរគុណច្រើនបងបាទតោះយើងទៅស្វែងរកអ្នកផ្សេងទៀតទាំងអស់ OK អូនអញ្ចឹងអូនស្គាល់រីណៃពីមុនមកហើយអូន OK អូនរីណៃជាផលិតផលអីគេដែរអូន ខាងជប៉ុន អជប៉ុន OK អូនអូនមានធ្លាប់ like page រីណៃពីមុនមកហើយអូន ធ្លាប់តាបង OK បងអាចសុំជួយមើលតិចបានទេអូនអូគាត់ like ហើយអរគុណច្រើនអូនអញ្ចឹងពួកបងមានជាកាដូតិចតួចចង់ជូនអូនអញ្ចឹងណាក្នុងឱកាស8នាទី អញ្ចឹងយើងមានជាអាវយឺតរីណៃជូនអូនម្នាក់មួយហើយនិងមួករីណៃជាអនុស្សាវរីយ៍អញ្ចឹងណាអូនអរគុណអូនរីករាយ8មិនិនាអូនឥឡូវយើងបន្តបេសកកម្មទៅមុខទៀតឥឡូវយើងឃើញបងស្រីមួយយើងទៅសាកសួរគាត់មើលតើគាត់ស្គាល់អត់ហ្នឹងហើយបងអញ្ចឹងបងស្គាល់រីណៃហ៎បង ស្គាល់តាអូនរីណៃ ពីមុនបងស្គាល់រីណៃតាមណាដែរបង តាមតុកតុក អូតុកតុកហ្នឹងហើយបងហ្នឹងហើយបងរីណៃយើងមានលក់អីគេខ្លះវិញដែរបង មានលក់ម៉ាស៊ីនទឹកក្តៅចក្រាននិងម៉ាស៊ីនបឺតផ្សែង បាទហ្នឹងហើយបងអរគុណច្រើនបងទាយត្រូវសំណួរខាងពួកខ្ញុំអញ្ចឹងណាយើងក៏មានជាកាដូជូនបងដែរអញ្ចឹងបាទបងហើយនេះយើងមានជាកាដូជូនជូនបងក្នុងទិវាសិទ្ធិនារីអន្តរជាតិ8មីនាអញ្ចឹងណាបងជូនបងបងសុខភាពល្អបាទអរគុណបងបាទឥឡូវនេះបេសកកម្មខ្ញុំត្រូវបានបញ្ចប់ហើយរីករាយ8មីនាសិទ្ធិនារីអន្តរជាតិសូមជម្រាបលា bye bye.